អ <calm pools blue sound> ្នកកីឡាការណីสนុកឃឺឆ្នាំកម្ពុជាស្រ៊ងភារីឈ្នះពានរង្វាន់ជើងឯកលេខ1ក្នុងការប្រកួតสนុកឃឺការ៉ូមដណ្ដើមពានរង្វាន់ធំបំផុតប្រចាំប្រទេសកូរ៉េច ong ឆ្នាំ2021នេះ។ឃ្លីនិកវឌ្ឍនវិជាជាឃ្លីនិកប្រចាំគ្រួសាររបស់លោកអ្នក សបូកស្អកនឹងក្រែមមន្តុនស្អកខ្ជូរិឯកទេព្យជាបាលស្អកខូចធួឲស្អកទុនរលងសរសៃស្អករឹងមាំជួយឲស្អកមានសំណើម កាលការណីស្ណូខឺឆ្នើមកម្ពុជាស្រ៊ងភេរីឈ្នះពានរង្វាន់ជើងឯកលេខ1ក្នុងការប្រកួតស្ណូខឺការ៉ូមដណ្ដើមពានរង្វាន់ធំបំផុតប្រចាំប្រទេសកូរ៉េចុងឆ្នាំ2021នេះលោកស្រីស្រ៊ងភេរីបានបង្ហោះនៅលើគណនី Facebook ឲ្យដឹងនៅថ្ងៃទី31ខែធ្នូឆ្នាំ2021នេះថាកូនស្រីរបស់កម្ពុជាម្នាក់នេះប្រកួតយកជ័យជំនះជូនជាតិទៀតហើយបើយើងកើតមកដើម្បីតែរស់នោះទេតែយើងត្រូវរស់ដើម្បីជោគជ័យអ្វីមួយសម្រាប់គ្រួសារ សង្គមជាតិពិភពលោកទាំងមូលផងដែរលោកស្រីបានបានតរថា College LPBA Championship គឺជាការប្រកួត snooker carom ដណ្ដើមពានរង្វាន់ធំបំផុតប្រចាំប្រទេសកូរ៉េច ong ឆ្នាំ2021នេះគ្រប់ស្ថានីយទូរទស្សន៍ទាំងអស់បានចាប់ខ្សែមានមហាជនកូរ៉េរាប់សិបពាន់នាក់ទស្សនានៅក្នុងនាមខ្ញុំជាកូនខ្មែរមួយរូបគឺបានខិតខំប្រកួតដើម្បីកិត្តិយសកម្ពុជារហូតទទួលបានពានរង្វាន់ជើងឯកលេខ1លឺជាតិសាខាណានាទាំងអស់នាងខ្ញុំក៏មិនដែលភ្លេច នៅកំពុងចិត្តពីពុកម៉ែបងប្អូនដែលគ្រប់ត្រគ្រប់ឡងមកដែរស្រឡាញ់កម្ពុជាស្រឡាញ់មាតុភូមិខ្មែរគូជម្រាបជូននាយថានេះមិនមែនជាលើកទី1ទេដែលកីឡាការណីស្នូខើកម្ពុជាស្រ៊ុងភារីបានឈ្នះពានរង្វាន់នឹងចេញលេភីកម្រិតប្រទេសនិងពិភពលោកក្នុងនាមជាកូនខ្មែរម្នាក់ដែលរសនៅប្រទេសកូរ៉េរយៈពេលជាង10ឆ្នាំមកនេះ